រាល់ថ្ងៃនេះខ្លួនឯងគិតមើលយើងមានផ្ទះគ្រាន់ជ្រកហើយយើងអត់ជាពាក់ធនាគារវាគ្រាន់ណាស់ទៅហើយ កាយ៉ៅបងឯងត្រូវនៅធ្វើស្រែមកជីវិតហ្នឹងកាយ៉ៅយើងវាត្រូវតែពិបាកវេទនាអញ្ចឹងសំណុកមិនកើតទេធ្វើស្រែ90ឆ្នាំទៀតទៅ ម៉ែបានស្លគេ ម៉ែគិតថាស្លមកជួតកួនមួយកូនត្រីហ្នឹងណាកូនអឺហើយមិនអីស្រែប្រហូរទឹកពេញអស់ហើយតើអីកូន ពេញអស់ហើយខ្ញុំខ្ចីម៉ាស៊ីនគេយកទៅបូមនិយាយថាម៉ែខ្ញុំមានការចង់និយាយជាមួយម៉ែឯងបន្តិចខ្ញុំថាចង់សុំប្លង់ដីម៉ែឯងនឹងយកទៅដាក់ធនាគារម៉ែគ្រាន់បានលុយមកខ្លះ ហើយកូនឯងគិតយកលុយមកធ្វើអី បើខ្ញុំនិយាយទៅម៉ែឯងកុំភ្ញាក់ម៉ែ អូយបងឯងនឹងនិយាយបាត់បែងវែងឆ្ងាយហ្នឹងនិយាយសាច់ការប្រាប់គាត់ហ្មងទៅ វាអញ្ចេះខ្ញុំយកលុយនឹងមកគ្រាន់តែដាក់វិនិយោគជាមួយនឹងក្រុមហ៊ុនអាជានេះអាជាវាដាក់មួយគេមួយខែ10000នេះណាម៉ែប៉ុន្តែបានការ3000ណាម៉ែ តែម៉ែស្ដាប់ទៅដូចជាមិនសូវល្អទេកូនអីប្រយ័ត្នតែគេបោកណា បោកអីម៉ែគេធ្វើអញ្ចឹងគ្រប់តែគ្នាហ្នឹងក្នុងស្រុកក្នុងភូមិហ្នឹងម៉ែ វាដូចជាបថុយពេកហើយកូនទុកដីយើងនេះទុកគ្រាន់ធ្វើស្រែទៅវាគ្រាន់បើជាងហើយកូន ឆ្ងល់ម៉ែដល់ហើយអាលុយនៅនឹងមុខហើយនឹងមិនចេះចាប់យកទៀតមួយម៉ាត់បោកពីរម៉ាត់បោកបើក្រុមហ៊ុនគេបោកមែនគេមិនលើកផ្លាកដល់សពថ្ងៃទេជាប់គុកជាប់ច្បាប់អស់ហើយ ប្រពន្ធខ្ញុំនិយាយមែនតាម៉ែម៉ែមើលគេក្នុងស្រុកក្នុងភូមិផងម៉ែគេដាក់សង្កប់គ្នាអស់ហើយអត់តែយើងមួយមិនមែនចេះគិតតែយើងមួយណាម៉ែ កូនណាមិនមែនម៉ែនេះវាចេះគិតជាងគេទេហើយម៉ែក៏មិនមែនថាមិនបើកភ្នែកមើលអ្នកចិត្តខាងដែរតែកូនឯងត្រូវគិតថាអញ្ចេះអាលុយកាក់បែបហ្នឹងណាវាមិនយូរអង្វែងទេ ហ្នឹងហើយម៉ែផ្លូវស្រួលមើលទៅទៅមិនការទេពួកខ្ញុំហ៎តើតែធ្វើស្រែធ្វើចការលហេងលហាមវេទនាប្រភ្នាលបែកញើសអញ្ចឹងបានត្រូវចិត្តម៉ែមើលទៅ កូនឯងក៏និយាយអញ្ចឹងគ្មានឪពុកម្ដាយណាចង់ឲ្យកូនក្រចង់ឲ្យកូនលំបាកវេទនាអញ្ចឹងទេតែអាផ្លូវហ្នឹងណាវាបថុយពេករាល់ថ្ងៃនេះកូនឯងគិតមើលយើងមានផ្ទះគ្រាន់ជ្រកហើយយើងអត់ជាពាក់ធនាគារវាគ្រាន់ណាស់ទៅហើយទុកស្រែនឹងសម្រាប់ធ្វើស្រែទៅវាល្អហើយកូន ខ្ញុំឆ្ងល់ម៉ែ បានមិនបាញ់និយាយទៀតទេទោះនិយាយក៏ម៉ែក៏មិនស្ដាប់ដែរណាអត់អីទេម៉ែប្លង់នឹងម៉ែឯងទុកចោះម៉ែឯងទុកដេកអោបទៅកាយ៉ៅបងឯងត្រូវនៅធ្វើស្រែមកជីវិតហើយព្រោះយើងកាយ៉ៅយើងវាត្រូវតែពិបាកវេទនាអញ្ចឹងសំណុកមិនកើតទេធ្វើស្រែ90ឆ្នាំទៀតទៅដេកចាំមើលគេមានបានទៅធ្វើស្រែធ្វើអី អត់អីទេម៉ែសម្រាប់សម្រួលទៅប្លង់នឹងពួកខ្ញុំអត់ហ៊ានបខំម៉ែទេកុំឲ្យថាខ្ញុំនឹងកូនបកើតរួមដៃគ្នាជាមួយកូនប្រសាស្លុតម៉ែយកប្លង់ដីទៅដាក់ធនាគារទុកទៅម៉ែខ្ញុំលែងហ៊ានខំម៉ែទៀតទេ ហើយខែហ្នឹងមកឯងបានប៉ុន្មាន អូខែហ្នឹងបាន3000ហើយគិតថាប្រហែលខែទៀតចង់ដូរសេរីឡានមួយយកឲ្យរៀងខ្ពស់ជាងហ្នឹងតិច ដូរទៅឲ្យស្រួលជិះយើងនៅស្រុកស្រែចម្ការអីទៅណាផ្លូវឆ្ងាយអីស្រួល អានិយាយចឹងដីម៉ែក្មេងឲ្យច្រើនមិនដាក់គេទៅណែដីច្រើនហ្នឹងដាក់ដឹងឲ្យបានច្រើនមកអា បាយស្មានខ្ញុំល្ងងគិតមិនឃើញមែនបើអាហ្នឹងដីខ្ញុំខ្ញុំដាក់យូរណាស់បាត់ហើយតែដីម៉ែក្មេកខ្ញុំបងប៉ាងឯងសំណាងណាមានម៉ែក្មេកឲ្យក្មេកចេះគិតគូមិនដូចខ្ញុំទេខ្ញុំគ្មានសំណាងអញ្ចឹងសោះ កំតាន់អាថាគីឡូតិចទៀតអ៊ំក៏ដូរចិត្តអីឯងស្រួលស្រួលមានយើងបងផងអា ខ្ញុំសម័យថ្ងៃហ្នឹងមិនចេញទេបងអើយរាល់ថ្ងៃនេះឡើងត្រឹងទៅណារួចភ័យផងខ្លាចតែនៅសុកសុកមានទៅទទួលយកមិនបានអាកាឡាត្រូវលោតរួចណាក៏លោតមិនកើតនឹងគេដែរ កុំនិយាយអញ្ចឹងអ៊ំជំរាបសួរអ៊ំ អឺហើយទៅណាមកណីនឹងក្មួយញ៉េឥឡូវមើលទៅដូចជាសង្ហាដល់ហើយនេះ បាទអ៊ំខ្ញុំទុកតែមកពីដកលុយការប្រាក់គេហ្នឹងអ៊ំ អូចឹងតើបានជាអត់ឃើញទៅធ្វើស្រែធ្វើអីឥឡូវ បាទ ឥឡូវខ្ញុំលែងធ្វើឲ្យអ៊ំខ្ញុំជួលឲ្យគេហ្នឹងស្រែហើយនិយាយចឹងដីអ៊ំច្រើនអ៊ំដាក់គេទៅអ៊ំខ្ញុំថាបើដីអ៊ំច្រើនចឹងបើដាក់ដឹងឲ្យបានក្រែលហ្មង អត់ទេក្មួយអើយព្រោះថាអ៊ំអត់មានជំនាញខាងហ្នឹងតែអ៊ំឃើញក្មួយមានបានចឹងអ៊ំជួយអបាទអ៊ំស្អីកូនឯងអត់ទៅដាក់ជីមួយម៉ែឥឡូវទេអីតមុនខ្ញុំទៅតាមក្រោយបែងឃើញហ៎អញ្ចឹង កុំតូចចិត្តអីអាស័យអើយវាសនាមនុស្សយើងវាមិនដូចគ្នាទេប៉ុន្តែឯងគ្រាន់បើបានប្តីចេះស្ដាប់គ្រាន់តែម៉ែក្មេងឯងរៀងពិបាកនិយាយបន្តិចអឺនិយាយអញ្ចឹងបងទៅសិនណា ចាបងយ៉ាវរឡើងមាននឹងគេមិនរួចបងចាំម៉ែមកវិញចាំហូបជុំគ្នាអីគាត់ថាមកវិញលើឯតា មិនបាច់ទេហូបមុនទៅ ម៉ែមកម៉ែ បានហើយមិនបាច់ហៅទេ បងយើងធ្វើអញ្ចឹងដូចជ្រុលពេកឯណា ជ្រុលស្អីម៉ែគាត់ចាស់គាត់ឆ្លាតគណិតគាត់ត្រូវគាត់ប្រកែសឹងអីត្រឹមបានមួយពេលប៉ុណ្ណឹងគាត់ចេះរកហូបខ្លួនឯងបានហើយ ហេតុអីកូននិយាយពាក្យនឹងដាក់ម៉ែទៅខា ខ្ញុំមិនដឹងអីចឹងម៉ែមកឯង រ៉ូល្ងាចហ្នឹងគាត់អាចចាំជួយគៀងមន់ចូលក្នុងធុងឲ្យម៉ែផងណាកូនណាព្រោះម៉ែទៅចូលប៉ុនគេនៅចុងភូមិបន្តិច ខ្ញុំរវល់ហ៎ម៉ែមន់ហ្នឹងមន់ផនម៉ែឯងម៉ែឯងគៀងខ្លួនឯងទៅ រ៉ូមិនបានកូននិយាយអញ្ចឹងមន់ម៉ែមន់កូនអីមន់ម៉ែក៏ដូចតែមន់កូនដែរតើកូន ម៉ែពីរអ្នកប្តីប្រពន្ធខ្ញុំរាល់ថ្ងៃចិញ្ចឹមតកូឯងមន់ហ្នឹងមន់ផនម៉ែឯងរបស់ម៉ែឯងខ្ញុំហ៊ានប៉ះឯង រ៉ូមិនបានកូនឯងនិយាយសម្ដីនឹងចេញមកបានណា ម៉ែឯងអ្នកឲ្យខ្ញុំគិតខ្លួនឯងឯងហើយខ្ញុំឆ្ងល់ម៉ែឯងដែរម៉ែទៅធ្វើប៉ុនអីរឿងផនម៉ែឯងតាមកពាក់ព័ន្ធអីជាមួយខ្ញុំទៅធ្វើប៉ុនជាមួយគេក្រៅបានតែត្រង់កូនខ្លួនឯងអត់ព្រមធ្វើប៉ុនជាមួយបានប៉ុនទេម៉ែអូនណាអូន ទៅហើយដែរ ឲ្យស្រួតស្រួតតិចមកមេឃភ្លៀងលើនេះ អូយឡាហកកាឌៀវវាមិនឃើញមិញហ្នឹង គ្រាន់តែកាឌៀវប៉ុណ្ណឹងទុកមិនចាំដៃខ្លួនឯង កូន ចាម៉ែ កូនឯងជិះកាត់ផ្សារអត់កូន ម៉ែទិញអីមែន កូនឯងជិះកាត់ផ្សារម៉ែចង់ឲ្យកូនឯងទិញថ្នាំឲ្យម៉ែបន្តិចកូន ញ៉ុ បានជិះកាត់ផងម៉ែប្រញាប់ទៅស្រែព្រោះមេឃភ្លៀង អត់អីទេកូនបើកូនឯងប្រញាប់កូនឯងទៅចាំម៉ែទៅទិញខ្លួនឯងក៏បានកូនធ្លាប់មើលថែទាំងយប់ទាំងថ្ងៃគ្រួសារធ្លាប់ជួបជុំមានតែសម្លេងក្អាកក្អាយព្រោះតែរឿងទ្រព្យសម្បត្តិលុយកាក់តែមិនអាចបំពេញបំណងកូនបានទៅជាមើលឃើញម្ដាយជាសត្រូវកូនទៅវិញដើរផុតឃើញហួមុខមិនអោយក្រោយមិនមើលធ្វើដូចម្ដាយជាអ្នកក្រៅមើលងាយម្ដាយខ្លួនឯងមិនស្មើនឹងសម្រាមហេតុអីក៏ទម្លាក់កំហុសមកលើម្ដាយតែម្នាក់ ម្ដាយឯណាចង់ឃើញកូនក្រកូនលំបាកវេទនាបើសិនជាម៉ែអាចកាត់អាយុម៉ែបានហើយកូនសប្បាយចិត្តម៉ែក៏ព្រម ហើយបងអញឡាទៅណាទេមួយថ្ងៃអត់លើកសោះ បងទៅមកពីបនផ្ទះអាប៉ែកគោប៉ុន្តែមានដឹងរឿងអាប៉ែកគោអត់ រឿងអីគេ ប៉ែកគោស្លាប់ហើយណា បងកូនហ្នឹងហើយមានរឿងអីមិនស្លាប់ខ្ញុំទៅជួបម្សិលមិញតា គាត់គិតខ្លីដោយសារតែរឿងលុយទូទាត់សងថ្លៃបំណុលគេហ្នឹងអត់បាន ពុទ្ធោមិនដល់ថ្នាក់ហ្នឹង អូនឯងមាននៅចាំក្រុមហ៊ុនវិនិយោគអាប៉ាវនិងអាជាដាក់លុយកាលពីមួយឆ្នាំមុនដែលថា10000បាន3000ហ្នឹងណា អូអូហ្នឹងឯងចាំ ហ្នឹងហើយក្រុមហ៊ុនហ្នឹងគឺក្រុមហ៊ុនបោកឥឡូវវាវិចលុយហើយវារត់ទៅបាត់សំខាន់នេះអ្នកដែលដាក់វិនិយោគជាមួយទាំងប្រមាណហ្នឹងគឺកំពុងតែពិបាកទាំងអស់ក្នុងភូមិយើងអាម៉េងអាស្មីអាម៉ុងហើយនឹងបងផាឡាមួយដែលថារៀនជ្រៅជ្រះហ្នឹងក៏ចាញ់បោកគេដែរអ្នកដែលធ្ងន់ជាងគេគឺអាទូនេះពីមុនមានលុយមានឡានមានមាសជ្រែកខ្លួនតទៅពេលឥឡូវអស់ពីខ្លួនលេងដោយសារក្រុមហ៊ុនវិនិយោគហ្នឹងសំបីតកូនសំបីតគ្រួសារហ្នឹងក៏បែកបាក់គ្នាដែរ ហើយចំប៉ាវមិនទៅចឹង អាប៉ាវឥឡូវនោះកំពុងធ្វើការនៅក្រៅស្រុកអត់ហ៊ានចូលស្រុកវិញទេ ដល់មួយថ្ងៃនិយាយអញ្ចឹងបានន័យថាអ្នកភូមិយើងមិនមែនចាញ់បោកគេតិចគ្នា មិនមែនតិចទេអូនអើយអត់តែផ្ទះយើងមួយទេ បើកាលហ្នឹងយើងអត់ស្ដាប់ម៉ែប្រហែលយើងក៏ជួបអញ្ចឹងដែរ បងនឹកឡើងវិញទៅកាលហ្នឹងបើសិនជាម៉ែគាត់មិនរឹងមានះទេហើយគាត់ព្រមតាមយើងបងថាស្រួលស្រួលនឹងរកតែដបោជ្រករមឃើញផង បងគិតឡើងវិញទៅពេលហ្នឹងយើងមិនណយទេណាខុសមាត់ខុសពាក្យមួយម៉ែធ្ងន់ណា ម៉ែកន្លងមកខ្ញុំខុសពាក្យខុសសម្ដីជាមួយម៉ែច្រើនណាម៉ែលើកទោសខ្ញុំផងម៉ែ ខ្ញុំក៏ដូចគ្នាម៉ែខ្ញុំសុំកម្មាទោសពីម៉ែកន្លងមកខ្ញុំនិយាយស្ដីគំរោះគំរើយចរិតកតេកតើហើយទាំងដឹងថាប្តីធ្វើខុសហើយក៏នៅតែគាំទ្រម៉ែអហោសកម្មឲ្យខ្ញុំផងណាម៉ែម៉ែកុំប្រកាន់ខឹងអីណា រឿងវាកន្លងហូតទៅហើយបើម៉ែប្រកាន់ខឹងស្អប់គុំគួនតើវាបានអីមកវិញម៉ែអហោសកម្មឲ្យគ្រប់យ៉ាងទោះបីកូនទាំងពីរធ្វើខុសដោយចេតនាឬក៏អចេតនាម៉ែអហោសកម្មឲ្យទាំងអស់មិនឲ្យកូនមានកម្មពៀទៅជាតិក្រោយទេ ខ្ញុំអរគុណណាម៉ែ ម៉ែមានពាក្យខ្លះចង់និយាយមិនមែនថាកំណត់មនុស្សចាស់និយាយទៅវាត្រូវទាំងអស់នោះទេហើយកាលនោះម៉ែក៏មិនដឹងថានិយាយយ៉ាងម៉េចឲ្យពួកឯងទាំងអស់គ្នានេះជឿម៉ែដែរតែកូនត្រូវចាំណាកុំមើលងាយមនុស្សចាស់កុំទាន់សម័យរហូតដល់មនុស្សចាស់និយាយទៅកូនស្ដាប់មិនចូលម៉ែចំណាស់នេះទៅហើយម៉ែឆ្លងកាត់អាបទពិសោធន៍បោកប្រាស់នឹងវាច្រើនទៅហើយ ម៉ែម៉ែមិនដឹងថាក្រុមហ៊ុននឹងវារកស៊ីបោកអញ្ចឹងម៉ែ កន្លែងណាដែលមានមនុស្សល្ងងហើយលោភលន់គឺមិនខ្វះអ្នកបោកទេណាកូនហើយម៉ែក៏មិនដឹងថាគេបោកដែរតែម៉ែតែងតែទន្ទិញក្នុងចិត្តថាវាគ្មានស្អីដែលបានមកដោយស្រួលស្រួលនឹងទេកូនក្រៅពីកម្លាំងញើសឈាមយើងទ្រព្យសម្បត្តិលុយកាក់ដែលយើងរកបានដោយញើសឈាមរបស់យើងគឺវាមានតម្លៃជាងអាទ្រព្យសម្បត្តិដែលបានមកដោយមិនច្បាស់លាស់ណាកូនថ្ងៃក្រោយបើឯងមានកូនត្រូវបង្រៀនកូនឲ្យដឹងខុសត្រូវកុំដោយសារតែទ្រព្យសម្បត្តិមើលមកម្ដាយខ្លួនឯងជាសត្រូវតន់ម្ដាយនៅមើលឃើញស្ដាប់ឮបើមិនបានធ្វើគុណឯងកុំសាងបាបធ្វើបុណ្យជាមួយនឹងឪពុកម្ដាយគឺវាមិនសយត់ទេណាកូន បាទម៉ែ និយាយអញ្ចឹងម៉ែមានរឿងចង់ប្រាប់កូនម៉ែបានសម្រេចចិត្តថាលក់ដីស្រែយើងហើយកូន ម៉ែនឹកឃើញបានចង់លក់ដីឥឡូវវិញម៉ែ គឺអញ្ចេះប្រហែលថ្ងៃមុនមានគេមកមើលដីយើងហើយក៏ពេញចិត្តដីយើងព្រោះថាគេចង់បើកក្រាស់សាំងហើយតម្លៃក៏គេឲ្យសមរម្យដែរហើយម៉ែក៏គិតថាវាជាឱកាសល្អសម្រាប់ពួកយើងអញ្ចឹងហើយម៉ែក៏ថាសម្រេចចិត្តលក់ទៅយកលុយនោះមកចែកពួកឯងរកស៊ី ហើយសល់ខ្លះហ្នឹងម៉ែក៏យកទុកធ្វើបុណ្យហើយបន្តដល់ម៉ែហ្នឹងចាស់ជាងនឹងទៀតទៅណាកូន បាទម៉ែចុះម៉ែតម្លៃគេឲ្យសមរម្យតើម៉ែ អឺគួរសមដែរតើកូនម៉ែឃើញថាវាជាឱកាសរបស់យើងហើយព្រោះបើគេពេញចិត្តចឹងយើងក៏លក់បានថ្លៃដែរណាកូន ខ្ញុំតាមតែចិត្តម៉ែទេខ្ញុំទៅសើម៉ែដែលម៉ែចេះទុកដីនឹងតើបានថ្លៃ ពួកខ្ញុំអរគុណម៉ែណាម៉ែ ខ្ញុំអរគុណច្រើនម៉ែ បានលុយហើយពួកឯងត្រូវចាំណានេះគឺជាមេរៀននៃជីវិតរកអីរកឲ្យប្រកបកុំជ្រួលជ្រើមតាមគេ ម៉ែកូនមានតែពាក្យថាអរគុណទេណាម៉ែបើទោះបីជាកូនខុសឆ្គងប៉ុណ្ណឹងក៏ដោយលើសលួសប៉ុណ្ណាក៏ដោយក៏ម៉ែនៅតែស្រឡាញ់កូន នៅតែគិតពីកូន កូនអរគុណម៉ែមែនតើ បើម៉ែមិនគិតពីកូនឲ្យម៉ែទៅគិតពីអ្នកណាវិញទោះបីខុសឆ្គងកូននៅតែជាកូនម៉ែដដែល។